ឃើញស្អីមកទាំងអស់ថាបងជួយផងគឺធ្វើបាបផ្លឹកណាស់ជាពលរដ្ឋសកម្មជនគឺថាគេធ្វើបាបមែនទែនអត់ធ្វើអីបានគេអត់តាមគេគេគម្រាមកំហែងគេធ្វើសពគ្រប់បងប្អូនឮទាំងអស់គ្នាដូច្នេះយើងគាត់ពីនេះមកដោយសារខ្ញុំនៅកន្លែងនេះគាត់ស្គាល់ តែងតាក់ទងជាប់អញ្ចឹងពីសុខទុក្ខពីការត្រូវការហើយខ្ញុំលើកបងប្អូនទេថាការរួមចំណែកទាំងអស់គ្នាគឺបងប្អូនឯងដែលជាអ្នកជួយខ្ញុំគ្រាន់តែជាអ្នកនាំមុខទទួលខុសត្រូវមកផ្នែកនៅកន្លែងនេះដើម្បីជួយព័ត៌មានដល់បងប្អូននិងរួមចំណែកទាំងអស់គ្នានឹងគឺការរួមចំណែកគឺបងប្អូនជាអ្នកខ្លាំងដូច្នេះខ្ញុំសូមអរគុណហើយខ្ញុំសូមមកថា ទោះជាយ៉ាងណាក៏ដោយក៏យើងត្រូវពិភាក្សាគ្នាតែយើងត្រូវធ្វើអីខ្លះដើម្បីរួមកម្លាំងកុំឲ្យបាក់ទឹកចិត្តទី1ទី2គឺយើងរក្សាស្ងប់ស្ងាត់ក៏ប៉ុន្តែយើងត្រូវបញ្ចេញសកម្មភាពនៅពេលណាមួយដែលស្ថានការណ៍នៅស្រុកហ្នឹងគឺមានបញ្ហាខ្លាំង ខ្ញុំសូមផ្ដាំផ្ញើអញ្ចឹងហើយយើងត្រូវតកតងនេះជាប់បើមានបញ្ហាអីយើងត្រូវធ្វើការទាំងអស់គ្នាយើងកុំប្រកាន់នេះដែលចង់បានឆ្លងជាតិមានយុទ្ធធម៌មានសេរីភាពនិងលទ្ធិយុទ្ធប្រដាច់ពិតប្រាកដគឺយើងកុំខ្លាចអស់ពេលវេលាបន្តិចបន្តួចយកខ្ញុំរវល់តោះនេះខ្ញុំរវល់តោះនេះជារឿងធម្មតាក៏ប៉ុន្តែមានពេលខ្លះយើងត្រូវលះបង់ ខ្ញុំសូមឆ្លៀតឱកាសនេះជូនបងប្អូនដើម្បីមានសំណួរខ្លះពី SK Media ដើម្បីគាត់ផ្សព្វផ្សាយឲ្យជាប្រវត្តិយើងនិងពិភពលោកដឹងហើយជាពិសេសអ្នកនៅក្នុងស្រុកខ្មែរនឹងគេថាអ្នកនៅខាងក្រោយគឺតែងតែនៅពីក្រោយបងប្អូនជានិច្ចមិនដែលភ្លេចធ្វើយ៉ាងណាមួយក៏ដែល SK Media.